ចាសូមជម្រាបសួរអ្នកព្យាបាលនិងសួស្តីកូនកូនទាំងអស់គ្នាចាយើងត្រឡប់មកជួបគ្នាជាមួយអ្នកគ្រូសម្រាប់វីដេអូថ្មីនេះគឺយើងនឹងបន្តទៅមុខវិជ្ជាភាសាខ្មែររបស់យើងជាបន្តទៀតហើយដែលក្នុងវីដេអូនេះគឺយើងទាំងអស់គ្នានឹងរៀននៅមេរៀនទី35អំពីរោសម្រាប់ពីររោចាអញ្ចឹងមុននឹងឈានចូលទៅដល់មេរៀនទី35របស់យើងអ្នកគ្រូចង់សួរសុខទុក្ខកូនកូនទាំងអស់គ្នាសិនចាថាតើកូនកូនទាំងអស់គ្នាសុខសប្បាយដែរឬទេហើយតើកូនកូនទាំងអស់គ្នាបានធ្វើអនាម័យខ្លួនប្រាណរបស់យើងបានស្អាតល្អជាប់ជាប្រចាំដែរឬទេហើយជាពិសេសនោះគឺការពារខ្លួនរបស់យើងឲ្យជៀសឆ្ងាយពីជំងឺផ្សេងៗហើយដែលខ្លាំងបំផុតនោះគឺជំងឺ COVID-19ចាកូនកូនទាំងអស់គ្នាជាទីស្រឡាញ់អញ្ចឹងយើងនឹងបន្តទៅមេរៀនថ្មីរបស់យើងសម្រាប់វីដេអូនេះគឺយើងទាំងអស់គ្នានឹងទៅមេរៀនទី35ប៉ុន្តែមុននឹងចូលទៅមេរៀនទី35កូនកូនទាំងអស់គ្នាត្រូវរំលឹកមេរៀនចាស់ទាំងអស់គ្នាជាមួយអ្នកគ្រូសិនយើងសូមកូនកូនទាំងអស់គ្នាបើកទៅមេរៀនចាស់របស់យើងគឺមេរៀនទី34ចាស់នៅទំព័រទី44មេរៀនទី34របស់យើងគឺយោសម្រាប់ពីរយ៉រតោះសូមអានជាមួយអ្នកគ្រូទាំងអស់គ្នាមេរៀនទី34អំយោសម្រាប់ពីរយ៉រយ៉រយ៉ាយេយាយយឺយឺយុយូយួរយ៉ាយឺយាយេយ៉ែយ៉ៃយ៉ោយ៉ៅយំយ៉ាំយ៉ាំយ៉ះយ៉ោយ៉េះរោយ៉ាអាយ៉ៃឆៃយ៉ាំមេរីរំឆៃយ៉ាំចាចាកូនកូនទាំងអស់គ្នាអ្នកគ្រូសិក្សាកូនកូនទាំងអស់គ្នានឹងបានការចម្លងមេរីនេះតែចូលសិភៅរីរាល់ហើយចាអញ្ចឹងយើងនឹងបន្តនឹងចូលទៅចំណុចទី1នៅមេរៀនថ្មីរបស់យើងគឺរោសម្រាប់ពីររោផ្សំប្រកបនឹងស្រៈចាអញ្ចឹងពេលដែលរោសម្រាប់ពីររោផ្សំប្រកបនឹងស្រៈគឺស្រៈនិស្ស័យរបស់យើងគឺសូរសំឡេងទៅជាសំឡេងអវិញហើយដូច្នេះរោនេះគឺបដូរទៅជាសំឡេងអដោយសារតែយើងប្រើសម្រាប់ពីរដើម្បីបំបែកសូរដូច្នេះចូលគង់គន់ទាំងអស់គ្នាធ្វើការអានផ្សំប្រកបជាមួយអ្នកគ្រូទាំងអស់គ្នាតចាប់ផ្ដើមរោសម្រាប់ពីររោរោសម្រាប់ពីររោដាក់ស្រៈអារ៉ារោសម្រាប់ពីររោដាក់ស្រៈអេរិរោសម្រាប់ពីររោដាក់ស្រៈអេរីរោសម្រាប់ពីររោដាក់ស្រៈអឺរិរោសម្រាប់ពីររោដាក់ស្រៈអឺរើរោសម្រាប់ពីររោដាក់ស្រៈអុរុរោសម្រាប់ពីររោដាក់ស្រៈអូរោរោសម្រាប់សំតោសរោដាក់ស្រៈអ៊ូរួរោសម្រាប់ពីររោដាក់ស្រៈអារ៉ារោដាក់ស្រៈអ៊ឺរឺរោដាក់ស្រៈអ៊ីរីរោសម្រាប់ពីររោដាក់ស្រៈអេរីរោសម្រាប់ពីររោដាក់ស្រៈអែរ៉ែរោសម្រាប់ពីររោដាក់ស្រៈអៃរ៉ៃរោសម្រាប់ពីររោដាក់ស្រៈអោរោរោសម្រាប់ពីររោដាក់ស្រៈអៅរៅរោសម្រាប់ពីររោដាក់ស្រៈអំរំរោសម្រាប់ពីររោដាក់ស្រៈអំរំរោសម្រាប់ពីររោដាក់ស្រៈអំរំរោសម្រាប់ពីររោដាក់ស្រៈអះរះរោសម្រាប់ពីររោដាក់ស្រៈអោរោរោសម្រាប់ពីររោដាក់ស្រៈអះរះរោសម្រាប់ពីររោដាក់ស្រៈអោរោសញ្ញាខណ្ឌតោះសូមកូនកូនអានម្ដងទៀតជាមួយអ្នកគ្រូបន្តបាច់ធ្វើការផ្សំប្រកបទេររ៉ារិរៃរឹរើរុរោរួរ៉ារឿរីរេរ៉ែរៃរោរៅរំរំរំរះរោរះរោសញ្ញាខណ្ឌចាចឹងជាពួកចំណុចនេះកូនបងប្អូនអរគ្នាចំណាំទៅលើស្រៈដែលយើងបានរៀនគឺស្រៈអេស្រៈអីស្រៈអឺស្រៈអានិងស្រៈអឹម
ចា៎នៅពេលដែលវាជួបសញ្ញាសម្រាប់ពីរគឺវាប្រទៅជាបុកជើងហើយចំពោះស្រអ៊ូស្រអឺនិងស្រអៀគឺមិនប្រទូសំឡេងទេហើយយើងមិនបាច់ដាក់សញ្ញាសម្រាប់ពីរទេចា៎កូនកូនទាំងអស់គ្នាឥឡូវយើងចូលបន្តទៅចំណុចទី2ចំណុចទី2នៃមេរៀនទី35គឺរៀនអានផ្សំប្រកបពាក្យនិងល្បះចា៎ដោយសារតែនៅក្នុងមេរៀនទី35អត់មានពាក្យមួយព្យាង្គទេអញ្ចឹងយើងធ្វើការអានផ្សំប្រកបតែម្ដងចា៎យើងចាប់ផ្ដើមគឺដោយតើពាក្យរ៉ាំរ៉ៃចា៎អញ្ចឹងលោកតានេះគឺគាត់ឈឺនៅលើគ្រែរ៉ាំរ៉ៃចា៎រ៉ាំរ៉ៃហ្នឹងគឺមានន័យថាឈឺយូរឈឺมันងាយនឹងជាគឺពិបាកក្នុងការព្យាបាលឈឺរ៉ាំរ៉ៃឈឺយូរយារដល់មកហើយចា៎អញ្ចឹងរ៉ាំរ៉ៃហ្នឹងគឺផ្សំប្រកបបានមកពីរ៉ូសំឡាប់ពីរ៉ូដាក់ស្រអាំរ៉ាំរ៉ូសំឡាប់ពីរ៉ូដាក់ស្រអៃរ៉ៃរ៉ាំរ៉ៃចា៎ផ្សំប្រកបម្ដងទៀតរ៉ូសំឡាប់ពីរ៉ូដាក់ស្រអាំរ៉ាំរ៉ូសំឡាប់ពីរ៉ូដាក់ស្រអៃរ៉ៃរ៉ាំរ៉ៃចា៎ពាក្យបន្ទាប់គឺរ៉ូណារ៉ូចា៎រ៉ូណារ៉ូចារ៉ូណារ៉ូគឺជារ៉ូណាដែលគេប្រើដោយដៃសម្រាប់អាឈើតូចតូចចា៎រ៉ូណារ៉ូផ្សំប្រកបបានមកពីរ៉ូណោដាក់ស្រៈអាណាមនិងរ៉ូណារ៉ូសំចាណូរ៉ាសំតោរ៉ូណារ៉ូផ្សំប្រកបបានមកពីរ៉ូសំតោរ៉ូណោដាក់ស្រៈអាណានិងរ៉ូណារ៉ូសំឡាប់ពីរ៉ូរ៉ូណារ៉ូចាអញ្ចឹងពាក្យនេះគឺមានចំនួន3បន្ទសាយសំឡេងហើយសំឡេងទី1គឺយើងអាចថារ៉ូសំឡេងទី2អាចថាណាសំឡេងទី3គឺយើងអាចថារ៉ូរ៉ូណារ៉ូចារ៉ូណារ៉ូអូខេឥឡូវនេះយើងទៅល្បះរបស់យើងតែម្ដងចាល្បះរបស់យើងក្នុងសៀវភៅគឺតាឈុំឈឺរ៉ាំរ៉ៃចាតាឈុំនោះគឺគាត់ឈឺយូរយារណាស់មកហើយបានន័យថាឈឺរ៉ាំរ៉ៃឈឺយូរគាត់មានជំងឺអញ្ចឹងទៅពិបាកក្នុងការព្យាបាលទៅទើបធ្វើឲ្យជំងឺហ្នឹងទៅជារ៉ាំរ៉ៃចារ៉ាំរ៉ៃហ្នឹងគឺធ្វើឲ្យខ្លួនរបស់គាត់ហ្នឹងស្គាំងស្គមអត់មានកម្លាំងកំហែងអីទេហើយដោយរូបភាពអញ្ចឹងគឺស្គមស្អល់តែស្បែកនឹងឆ្អឹងទេចាហើយល្បាទី2នេះអ្នកគ្រូតាយកូនទាំងអស់គ្នាតាអ្នកគ្រូដាក់ថានារីថែទាំជីតាជំងឺតាឈុំដោយយកចិត្តទុកដាក់ចាអញ្ចឹងពាក្យនេះគាត់ទាំងអស់គ្នាយកចិត្តទុកដាក់លីរីថែទាំជំងឺតាឈុំដោយយកចិត្តទុកដាក់ចាអញ្ចឹងយើងអានម្ដងទៀតទាំងអស់គ្នាពាក្យនេះអានថារ៉ាំរ៉ៃរ៉ូណារ៉ូតាឈុំឈឺរ៉ាំរ៉ៃលីរីថែទាំជំងឺតាឈុំដោយយកចិត្តទុកដាក់ចាអញ្ចឹងពេលដែលតាឈុំឈឺរ៉ាំរ៉ៃគាត់មានចៅស្រីរបស់គាត់គឺឈ្មោះលីរីគាត់អ្នកមើលចាអូខេអញ្ចឹងមេរៀនរបស់យើងគឺយើងចាប់ត្រឹមនឹងហើយអញ្ចឹងសូមគុណគុណទាំងអស់គ្នាបានចម្លងមេរៀននេះដាក់ចូលក្នុងសៀវភៅឲ្យបានស្អាតផងអញ្ចឹងចំណុចបន្ទាប់នៅក្នុងមេរៀននេះគឺជាលំហាត់ដែលគុណគុណទាំងអស់គ្នាត្រូវធ្វើចាលំហាត់របស់យើងគឺចូលអាននិងសរសេរពាក្យខាងក្រោមអញ្ចឹងគុណអានពាក្យនេះទាំងអស់គ្នាជាមួយអ្នកគ្រូរ៉ូណារ៉ូរ៉ាំរ៉ៃអញ្ចឹងពេលដែលគុណអានហើយគឺគុណសរសេរពាក្យនឹងបានចំនួន3ដងហើយល្បះនេះយើងសេតែពីដងទេតាល្បាននេះអានថាតាឈុំឈឺរ៉ាំរ៉ៃចាចំណែកចំណែកហើយចំណែកទី2នៃលំហាត់នោះគឺចូលគោលបំពេញចន្លោះខាងក្រោមចាចន្លោះនេះគឺចន្លោះដែលយើងយករੋសម្រាប់ពីរ៉ោទៅផ្សំប្រកបនឹងស្រៈអញ្ចឹងចន្លោះណាដែលបាត់សូមគួនគួនទាំងអស់គ្នាបានបំពេញឲ្យបានត្រឹមត្រូវចាអញ្ចឹងមេរៀនរបស់យើង35រੋសម្រាប់ពីរ៉ោក៏បានឈានចូលដល់ទីបញ្ចប់ហើយចាសូមអរគុណចំពោះគុណគុណទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការរៀនជាមួយអ្នកគ្រូជាពិសេសគឺអាណាព្យាបាលតែតែងតែលើកទឹកចិត្តនិងជួយជំរុញគុណគុណទាំងអស់គ្នាឲ្យបានសិក្សានៅផ្ទះយ៉ាងចឹងជាចុងក្រោយអ្នកគ្រូសូមជូនពរគុណគុណទាំងអស់គ្នាមានសុខភាពល្អនិងជៀសផុតពីជំងឺផ្សេងៗចាសូមអរគុណសូមជម្រាបលា